มันធម្មតានោះទេបន្ទော်ពីបាកីឡាករលីអនេមេស៊ីបានអាសិសមួយជើងឲ្យកីឡាករខីលៀនអេមបាបេកាលពីយុគមុញគេធ្វើបានកំណត់ត្រាពិសេសមួយឲ្យគ្មានកីឡាករណាម្នាក់ពីមុនធ្លាប់ធ្វើបាននោះឡើយ ខ្សែប so ្រយុទ្ធកីឡាករ Kylian Mbappé របស់ក្រុម Paris Saint-Germain ធ្វើបានកំណត់ត្រាពិសេសមួយនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់ក្រោយរូបគេបានអាស៊ីសឲ្យកីឡាករ Kylian Mbappé សុបបញ្ចូលទីមួយគ្រាប់ការប្រកួតនេះជាការប៉ះខ្លាំងណាស់បងប្អូននៅក្នុងការប្រកួតសប្តាហ៍ទី27នៅក្នុងក្របខ័ណ្ឌ Ligue 1បាទយើងឃើញថាក្រុមភ្នียวគឺបាទ Paris Saint-Germain ពួកគេពិតជាធ្វើបានល្អខ្លាំងមែនទែនដែលអាចយកឈ្នះទៅលើក្រុមម្ចាស់ទឹកទៀត PSG ក្នុងលទ្ធផលគឺ2-1អាយុដែលគួរឲ្យចាប់អារម្មណ៍នោះគឺបាទគ្រាប់បាល់ទី2របស់ក្រុមអ្នកមាន់បារាំងតែម្ដងគឺជាការសុបបញ្ចូលទីពីកីឡាករ Kylian Mbappé Mbappe មួយគ្រាប់របស់ Mbappe នោះគឺជាការអាស៊ីសដ៏ល្អពីកីឡាករ Lionel Messi ផងដែរមែនទៅទៅបន្ទាប់ពីកីឡាករ Lionel Messi អាស៊ីសមកគ្របកាពីយុមាញ់ឲ្យកីឡាករ Kylian Mbappe សុបាជូទីនេះធ្វើឲ្យគាត់បានទទួលបានកំណត់ត្រាថ្មីមួយនៅក្នុងប្រវត្តិសាស្ត្ររបស់បាល់ទាត់តែម្ដងនោះគឺមានចំនួនអាស៊ីសនឹងច្រើនជាងគេរហូតដល់ទៅចំនួន300ដងហើយបើយើងគិតមកដល់ពេលនេះគឺពុំទាន់មានកីឡាករណាម្នាក់ឡើយដែលអាចអាស៊ីសបានចំនួន300ដងឲ្យមករួមក្រុមសុបាជូទីដោយកីឡាករ Lionel ស៊ីនេះដូច្នេះហើយនេះគឺជាកំណត់ត្រាថ្មីមួយទៀតរបស់រូបគាត់អរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុនបាស៊ីពីក្រមការនៃ Transport ជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត